បាទសួស្តីបងប្អូនទាំងអស់គ្នាតើថ្ងៃនេះយើងនឹងបន្តមេរៀនយើងបន្តទៀតថ្ងៃមុនយើងបានរៀនអំពីមេរៀនទី10និយាយអំពីសិទ្ធិនារីប៉ុន្តែយើងរៀនអត់ទាន់បានចប់ទេណាដោយសារខ្លឹមសារនៅក្នុងមេរៀនហ្នឹងវែងបាទចិត្តថ្ងៃនេះលោកគ្រូសូមធ្វើការបន្តនៅខ្លឹមសារមេរៀនរបស់យើងណាបន្តទៀតដែលថ្ងៃមុនយើងបានរៀនដល់ចំណុចទី2ដែលយើងនិយាយអំពីសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិដែលទាក់ទងទៅនឹងសិទ្ធិនារីបាទអញ្ចឹងថ្ងៃនេះយើងនឹងបន្តចូលទៅចំណុចថ្មីមួយទៀតណាដែលនិយាយអំពីអនុសញ្ញាស្ដីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងទៅលើនារីភេទបាទជាងនៅក្នុងចំណុចទី3នេះផងដែរដែលនិយាយអំពីអនុសញ្ញានៃការលុបបំបាត់រាល់ទម្រង់នៃការរើសអើងទៅលើនារីភេទនេះបាទមានចែងដូចជាមាត្រា1ឈរលើមូលដ្ឋាននៃសិទ្ធិនិងសេរីភាពនារីនិងបុរសគឺត្រូវមានភាពស្មើគ្នាក្នុងសង្គមគ្រួសារនឹងលើគ្រប់វិស័យណានយោបាយពលរដ្ឋសេដ្ឋកិច្ចសង្គមកិច្ចវប្បធម៌និងវិស័យផ្សេងផ្សេងទៀតអញ្ចឹងតាមមាត្រា1នៃអនុសញ្ញាស្តីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងនិងនារីភេទគឺមានន័យថាស្ត្រីហើយនិងបុរសគឺត្រូវតែមានភាពស្មើគ្នាណាដោយមិនមានភាគីខាងណាមួយដែលមានសិទ្ធិច្រើនជាងឬក៏ខ្លាំងជាងទៅលើភាគីណាមួយទេមិនមានមានន័យថាស្ត្រីគឺជាកម្លាំងទន់ខ្សោយដែលមិនត្រូវបានគេចាប់អារម្មណ៍ហើយនឹងចាត់ទុកថាជាមនុស្សមិនសំខាន់នៅក្នុងគ្រួសារឬក៏នៅក្នុងសង្គមជាតិទេណាមានថាស្ត្រីគាត់គឺជាកម្លាំងដ៏រឹងមាំក្នុងការអភិវឌ្ឍរបស់ជាតិណាដែលមិនអាចខ្វះបានបាទហើយគាត់អាចចូលរួមលើគ្រប់វិស័យទាំងអស់មិនថានយោបាយសេដ្ឋកិច្ចសង្គមគិច្ចវប្បធម៌និងវិស័យផ្សេងផ្សេងទៀតនៅក្នុងសង្គមរបស់យើងមាត្រា2រាល់ទម្រង់នៃការរើសអើងនិងអំពើហិង្សាលើនារីត្រូវបានការពារតាមផ្លូវច្បាប់ត្រូវបានធានាសេវាសមស្របដែលទាក់ទិននឹងការពោពុះនិងការសម្រាលកូនអញ្ចឹងមាត្រា2នេះគឺមានន័យថារាល់ការរើសអើងទៅលើនារីភេទនិងការប្រើប្រាស់អំពើហិង្សាត្រូវបានការពារតាមផ្លូវច្បាប់រដ្ឋាភិបាលមានវិធានការយ៉ាងម៉ឺងម៉ាត់ក្នុងការលុបបំបាត់រាល់ទម្រង់នៃការរើសអើងទៅលើនារីភេទនិងការប្រើអំពើហិង្សាទៅលើនារីភេទរាល់អ្នកណាដែលធ្វើរឿងដែលមិនគប្បីឬក៏ប្រើនៅអំពើហិង្សាទៅលើនារីភេទគឺត្រូវទទួលបានការកាត់ទោសទៅតាមច្បាប់ណាទៅតាមទំហំនៃការប្រព្រឹត្តរបស់ពួកគាត់បាទពិសេសគឺរដ្ឋាភិបាលធានានឹងផ្ដល់សេវាសមស្របទៅនឹងការពោពុះនិងសម្រាលកូនរបស់នារីភេទបាទចាប់តាំងពីពេលដែលដឹងថាគាត់មានផ្ទៃពោះគឺគាត់មានឱកាសក្នុងការទទួលសេវាថែទាំទាំងម្ដាយនិងទារកនៅក្នុងផ្ទៃរួចទៅហើយណាបាទតែងតែមានការណាត់ជួបដើម្បីប្រឹក្សាយោបល់និងតាមដានសុខភាពរបស់ម្ដាយនិងទារកពិសេសគឺការទទួលសេវានៅពេលដែលសម្រាប
បាទទទួលសេវានៅពេលដែលសម្រាលគាត់មានប្រាក់ឧបត្ថម្ភផ្សេងផ្សេងតាមការធ្វើកិច្ចការងារនៅតាមគ្រឹះស្ថានឯកជនឬក៏សាធារណៈឬក៏ជាសេវារបស់រដ្ឋណាបាទហើយនឹងមានសិទ្ធិក្នុងការឈប់សម្រាកផងដែរណារយៈពេល90ថ្ងៃឬក៏3ខែមាត្រា3នារីមានសិទ្ធិដូចនឹងបុរសក្នុងការចូលរួមការងារលើគ្រប់វិស័យនៅក្នុងសង្គមតាមសមត្ថភាពនិងជំនាញរបស់ខ្លួនបាទអញ្ចឹងមាត្រា3នេះគេមានន័យថានារីមានសិទ្ធិដូចនឹងបុរសគ្រប់សកម្មភាពលើវិស័យនៅក្នុងសង្គមតាមសមត្ថភាពនិងជំនាញរបស់ពួកគាត់អញ្ចឹងមានន័យថាគាត់ចេះអ្វីមួយគឺគាត់អាចចូលខ្លួនទៅធ្វើកិច្ចការងារតាមជំនាញនិងសមត្ថភាពដែលគាត់អាចធ្វើទៅបានណាបើគាត់មានសមត្ថភាពក្នុងការដឹកនាំគាត់ក៏អាចធ្វើជាអ្នកដឹកនាំបានណាគាត់មានសមត្ថភាពជាមេចុងភៅគាត់ក៏អាចធ្វើជាមេចុងភៅបានគាត់មានសមត្ថភាពខាងកីឡាគាត់ក៏អាចចូលរួមក្នុងវិស័យកីឡាបានអញ្ចឹងជាក់ស្ដែងយើងឃើញដូចជាអ្នកនាងសនសៀមីតែគាត់ពូកែខាងកីឡាខាងតៃក្វាន់ដូគាត់ក៏មានឱកាសក្នុងការប្រកួតដណ្ដើមមេដាយជូនជាតិរបស់យើងបានដែរនេះបង្ហាញពីអីបង្ហាញពីសិទ្ធិរបស់ពួកគាត់មិនមែនចាំបាច់ទាល់តែបរោះទើបមានសិទ្ធិក្នុងការបញ្ចេញសមត្ថភាពតេតិននឹងកីឡាឬក៏សកម្មភាពណាមួយទេណាស្ត្រីក៏អាចធ្វើទៅបានតាមសមត្ថភាពនិងជំនាញរបស់ពួកគាត់មាត្រា4រាល់អំពើបង្ខិតបង្ខំឬការបញ្ឈប់ការងារនារីភេទមិនត្រូវធ្វើតាមទំនឹងចិត្តឡើយអញ្ចឹងមានន័យថាការប្រើឲ្យនារីធ្វើការងារលើសកម្លាំងលើសសមត្ថភាពរបស់ពួកគាត់ដែលគាត់មិនអាចធ្វើទៅបានដូចជាការងារធ្ងន់ធ្ងរការងារដែលប៉ះពាល់នឹងសិលធម៌ការងារដែលប៉ះពាល់ដល់សុវត្ថិភាពផ្សេងៗសម្រាប់ពួកគាត់គឺមិនអនុញ្ញាតណាមិនអនុញ្ញាតទេហើយមិនអាចបញ្ឈប់ការងារនារីភេទមិនត្រូវតាមទំនឹងចិត្តមិនអាចធ្វើតាមទំនឹងចិត្តបានឧទាហរណ៍ថាដឹងថាស្ត្រីម្នាក់នឹងគាត់មានផ្ទៃពោះជាងកាលណាគាត់មានផ្ទៃពោះក្រុមហ៊ុនខ្លាចខាតខាតអីគេខាតនៅពេលដែលគាត់សម្រាលត្រូវផ្ដល់ប្រាក់ឧបត្ថម្ភគាត់ប្រាក់លើកទឹកចិត្តគាត់ពេលដែលគាត់សម្រាលត្រូវអនុញ្ញាតឲ្យគាត់ឈប់សម្រាក3ខែដោយមិនកាត់ប្រាក់បៀវត្សគាត់អញ្ចឹងក្រុមហ៊ុនខាតត្រូវបញ្ឈប់គាត់មិនឲ្យគាត់ធ្វើការងារអញ្ចឹងសកម្មភាពទាំងអស់ហ្នឹងមិនត្រូវបានធ្វើតាមទំនឹងចិត្តណាស្ត្រីទទួលបានការការពារតាមអំណាចរដ្ឋបាលតាមអំណាចដែលក្រសួងបានផ្ដល់ឲ្យមាត្រា5កិច្ចការក្នុងគ្រួសារនិងការអប់រំចិញ្ចឹមបីបាច់ថែរក្សាកូនជាភារកិច្ចរបស់បុរសនិងនារីមានន័យថាការចិញ្ចឹមបីបាច់ថែរក្សាកូនប្រុសស្រីមិនមែនជាភារកិច្ចរបស់ម្ដាយតែម្ខាងទេដែលនៅក្នុងសង្គមយើងភាគច្រើនគិតថាការចិញ្ចឹមកូន
នោះគឺជាភារកិច្ចរបស់ប្រពន្ធរបស់ស្ត្រីដែលជាមេផ្ទះដែលគាត់នៅថែរក្សាផ្ទះសម្បែងអញ្ចឹងការងារគាត់គឺត្រូវមើលថែមើលការអប់រំកូនណាស្វាមីដែលចេញទៅធ្វើការងារនៅខាងក្រៅមិនត្រូវបានចាប់អារម្មណ៍និងយកចិត្តទុកដាក់ក្នុងការអប់រំកូនកូននោះទេណាអញ្ចឹងសង្គមយើងភាគច្រើនគឺតែងតែយល់បែបនេះប៉ុន្តែជាការប៉ិតការអប់រំនិងការចិញ្ចឹមបីបាច់ថែរក្សាកូនគឺជាភារកិច្ចរបស់ឪពុកនិងម្ដាយណាទាំងពីរនាក់ដែលមិនអាចខ្វះខាតណាមួយបានណាមេត្រា6ការលក់ដូរនិងអាជីវកម្មផ្នែកពេទ្យសាលើនារីជាអំពើរំលោភសិទ្ធិមនុស្សប្រឆាំងនឹងច្បាប់អន្តរជាតិអញ្ចឹងមេត្រា6គឺមានន័យថាមិនអនុញ្ញាតឲ្យធ្វើការជួញដូរមិនអាចមិនអនុញ្ញាតឲ្យលក់នារីភេទពីគ្រួសារមួយទៅគ្រួសារមួយណាពីប្រទេសមួយទៅប្រទេសមួយនឹងមិនអនុញ្ញាតឲ្យធ្វើអាជីវកម្មលើផ្នែកពេទ្យសាចាទៅលើនារីភេទជាដាច់ខាតកាលណាមានរូបភាពបែបនេះរដ្ឋាភិបាលត្រូវចាត់វិធានការយ៉ាងតឹងតែងយ៉ាងម៉ឺងម៉ាត់ដើម្បីប្រឆាំងទៅនឹងការរំលោភបំពានទៅលើនារីភេទណាអញ្ចឹងត្រូវចាត់វិធានការយ៉ាងម៉ឺងម៉ាត់ដើម្បីដាក់ទោសទៅលើអ្នកដែលបានប្រព្រឹត្តបទល្មើសទាំងអស់នោះបាទយើងមើលឃើញថានៅក្នុងសង្គមយើងជាក់ស្ដែងសព្វថ្ងៃសំបីតែកន្លែងបើករ៉ូស៊ីដែលតាក់ទងទៅនឹងផ្នែកវិជ្ជាជីវៈហ្នឹងក៏មិនអនុញ្ញាតឲ្យមានដែរហ្នឹងគឺត្រូវបិទទ្វារចោលទាំងអស់ណាបាទកន្លែងណាក៏ដោយឲ្យតែរ៉ូស៊ីតាក់ទងទៅនឹងផ្នែកទាំងអស់ហ្នឹងគឺត្រូវតែបិទទ្វារចោលមេត្រា7នារីគ្រប់រូបមានសិទ្ធិបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនដោយសេរីនិងមានសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោតដូចនឹងបរិសុទ្ធដែរឃើញទេបាទអញ្ចឹងនារីក៏មានសិទ្ធិក្នុងការចូលរួមបោះឆ្នោតជ្រើសរើសមេដឹកនាំចូលរួមបោះឆ្នោតជ្រើសរើសមេដឹកនាំរបស់ខ្លួនដើម្បីឲ្យពួកគាត់ធ្វើការដឹកនាំនិងកំណត់ជោគវាសនារបស់សង្គមជាតិពិសេសគាត់មានសិទ្ធិឈរឈ្មោះធ្វើជាបេក្ខភាពនៃគណៈបកនយោបាយណាមួយដូចនឹងបរោះដែរណាគាត់អាចបង្កើតគាត់អាចធ្វើជាមេគណៈបកជាប្រធានគណៈបកដូចនឹងបរោះដែរគាត់អាចនឹងក្លាយទៅជានាយករដ្ឋមន្ត្រីដូចនឹងបរោះដែរណាគាត់អាចនឹងក្លាយទៅជាតំណាងរាស្ត្រណាដូចនឹងបរោះដែរបាទឲ្យតែគាត់មានសមត្ថភាពគឺគាត់អាចធ្វើបានមេត្រា8នារីនិងបរោះមានសិទ្ធិស្មើគ្នាចូលរួមសកម្មភាពការងារក្នុងរដ្ឋាភិបាលអង្គការក្រៅរដ្ឋាភិបាលជាតិនិងអន្តរជាតិតាមសមត្ថភាពរបស់ខ្លួនណាបាទចឹងមិនត្រឹមតែនៅក្នុងការឈរឈ្មោះនឹងការបោះឆ្នោតតែប៉ុណ្ណោះទេនារីថែមទាំងមានសិទ្ធិស្មើគ្នានឹងបុរសក្នុងការបំពេញកិច្ចការងារក្នុងសកម្មភាពផ្សេងៗក្នុងរដ្ឋាភិបាលក្នុងអង្គការក្រៅរដ្ឋាភិបាលជាតិនិងអន្តរជាតិតាមសមត្ថភាពរបស់ពួកគាត់ចឹងកន្លែងនេះយើងឃើញថានៅក្នុងប្រទេសកម្ពុជាយើងមានស្ត្រីច្រើនណាស់ដែលគាត់ធ្វើជាឋានៈដឹកនាំកំពូលកំពូលនៅក្នុងរដ្ឋាភិបាលធ្វើជាប្រធានអង្គការក្រៅរដ្ឋាភិបាលនិងមានតួនាទីជាច្រើនទៀតទៅតាមសមត្ថភាពរបស់ពួកគាត់ជាគ្រូបង្រៀនជាពេទ្យជាទីហានជាប៉ូលីសន
ហើយនឹងការងារនៅតាមស្ថាប័នរដ្ឋជាច្រើនទៀតផងដែរមាត្រា9នារីនិងបុរសមានសិទ្ធិស្មើគ្នាក្នុងការចូលរួមផ្លាស់ប្ដូរឬរក្សាទុកសញ្ជាតិរបស់ខ្លួនចឹងមាត្រា9គឺមានន័យថានារីក៏ដូចបុរសដែរគាត់មានសិទ្ធិក្នុងការផ្លាស់ប្ដូរសញ្ជាតិឬរក្សាទុកសញ្ជាតិរបស់ពួកគាត់ចឹងគាត់ផ្លាស់ប្ដូរឬក៏រក្សាទុកសញ្ជាតិនឹងដូចម្ដេចចឹងកន្លែងនេះគឺចង់សំដៅដល់ប្រជាពលរដ្ឋដែលបានផ្លាស់ប្ដូរនិវេសនដ្ឋានផ្លាស់ប្ដូរទីលំនៅទៅរស់នៅប្រទេសផ្សេងដូចជារៀបអាពាហ៍ពិពាហ៍ជាមួយនឹងបរទេសដូចជាការផ្លាស់ប្ដូរឬក៏ចូលសញ្ជាតិដទៃគាត់មានសិទ្ធិក្នុងការផ្លាស់ប្ដូរសញ្ជាតិកម្ពុជាហើយទៅចូលសញ្ជាតិផ្សេងផងដែរឬក៏គាត់មានសិទ្ធិក្នុងការស្នើសុំរក្សាទុកសញ្ជាតិខ្មែររបស់គាត់ដោយមិនត្រូវនរណាម្នាក់ដកហូតតាមអំពើចិត្តនោះទេមាត្រា10នារីនិងបុរសមានសិទ្ធិស្មើគ្នាក្នុងការទទួលអាហារូបករណ៍សម្រាប់ការសិក្សានិងទទួលយកសញ្ញាបត្រនៅក្នុងគ្រឹះស្ថានសិក្សាគ្រប់ផ្នែកទាំងក្នុងនិងក្រៅប្រទេសចឹងមានន័យថានារីគាត់មានសិទ្ធិក្នុងការទទួលបានអាហារូបករណ៍ណាដើម្បីបន្តការសិក្សានៅតាមគ្រឹះស្ថានសិក្សាផ្សេងៗពិសេសនៅថ្នាក់មហាវិទ្យាល័យសកលវិទ្យាល័យឬក៏បន្តការសិក្សានៅក្រៅប្រទេសផងដែរបើយើងមើលនៅក្នុងសង្គមយើងនាពេលបច្ចុប្បន្នបាទនារីគឺមានសិទ្ធិអធិភាពធំណាស់ដែលរដ្ឋាភិបាលក៏ដូចជាក្រសួងផ្សេងៗផ្ដល់សិទ្ធិឲ្យពួកគាត់ដើម្បីគ្រប់គ្រងនិងលើកកម្ពស់ឲ្យគាត់បានចូលរួមនៅក្នុងសកម្មភាពសង្គមបានច្រើនស្មើនឹងបរិសុទ្ធដែរពិសេសយើងមើលដូចជាការជ្រើសរើសអាហារក៏អតិភិបលើនារីភេទណាអតិភិបលើនារីភេទនេះជាយន្តការឬក៏ជាគោលការណ៍ក្នុងការលើកកម្ពស់ឲ្យស្ត្រីនេះស្មើនឹងបរិសុទ្ធមាត្រា11នារីគ្រប់រូបមានសិទ្ធិរើបម្រាស់ដើម្បីទាមទារសិទ្ធិរបស់ខ្លួនលើរាល់ការងារដែលប្រព្រឹត្តទុយនិងសេចក្តីថ្លៃថ្នូររបស់នារីភេទក្នុងមាត្រា11នេះគឺមានន័យថាប្រសិនបើមានសកម្មភាពណាមួយដែលធ្វើការរំលោភបំពានឬក៏គៀបសង្កត់ទៅនឹងសិទ្ធិនារីនារីទាំងអស់នោះគាត់មានសិទ្ធិក្នុងការប្តឹងទាមទារសិទ្ធិរបស់គាត់មកវិញប្តឹងទាមទារសិទ្ធិរបស់គាត់មកវិញមិនថារូបភាពទាំងអស់នោះធ្វើនៅក្នុងគ្រួសារឬក៏នៅទីសាធារណៈនោះទេឬក៏នៅក្នុងអង្គភាពឬក៏នៅកន្លែងដែលគាត់ធ្វើការនោះទេឲ្យតែមានរូបភាពណាដែលតាក់ទងទៅនឹងការរំលោភបំពានការប្រព្រឹត្តទុយនឹងសេចក្តីថ្លៃថ្នូរក្រមសីលធម៌របស់ពួកគាត់គាត់មានសិទ្ធិក្នុងការដាក់ពាក្យបណ្ដឹងទាមទារនៅសេចក្តីថ្លៃថ្នូរនឹងទទួលយកសិទ្ធិពេញលេញរបស់ពួកគាត់មកវិញមាត្រា12
នារីគួរមានការលើកទឹកចិត្តដើម្បីធានាសុខភាពរបស់ម្ដាយនិងទីរក់ព្រមទាំងកាត់បន្ថយនៅកង្វះខាតក្នុងគ្រួសារជាពិសេសត្រូវធានាសេវាសមស្របដែលតាក់ទិននឹងការពពោះការសម្រាលកូនបាទអញ្ចឹងកន្លែងនេះគឺមានន័យថានារីត្រូវបានការការពារណាទទួលបានការការពារជាពិសេសគឺតាក់ទងទៅនឹងការពពោះហើយនឹងការសម្រាលកូនដូចដែលគ្រូបានបង្ហាញនៅក្នុងមេត្រាមុននៅក្នុងមេត្រាមុនដែលស្ដីអំពីគោលការណ៍នៃសិទ្ធិមនុស្សតាក់ទងទៅនឹងនារីភេទណាថាស្ត្រីគ្រប់រូបនៅពេលដែលមានផ្ទៃពោះគឺទទួលបានការការពារជាពិសេសការតាមដាននិងការពិនិត្យយ៉ាងម៉ត់ចត់ពីក្រុមគ្រូពេទ្យដើម្បីពិនិត្យឲ្យឃើញថាមានសុខភាពល្អទាំងម្ដាយនិងទារកនៅក្នុងផ្ទៃទទួលបានការការពារហើយនិងសេវាតាមដានសុខភាពរបស់គាត់ជាប្រចាំរហូតដល់ថ្ងៃសម្រាលហើយនៅពេលដែលគាត់សម្រាលគឺទទួលបានការការពារជាពិសេសការការពារជាពិសេសនិងទទួលបានសេវាពិសេសមួយទៀតគឺតាក់ទងទៅនឹងការឧបត្ថម្ភការឧបត្ថម្ភនៅពេលដែលគាត់សម្រាលកូនមាត្រា13នារីគ្រប់រូបមានសិទ្ធិចូលរួមក្នុងភាពកំសាន្តណាសកម្មភាពកំសាន្តកីឡានិងរាល់ទិដ្ឋភាពនៃជីវភាពបព្វធម៌ទាំងឡាយណាទាំងការកំសាន្តណាបាទយើងយល់ហើយណាការកំសាន្តមិនទាល់តែបរោះនឹងមិនអាចកំសាន្តបានមិនអាចរួមមិនអាចច្រៀងមិនអាចដើរលេងទៅនេះទៅនោះបាននារីអត់មានសិទ្ធិមិនមែនទេទាំងស្ត្រីទាំងបរោះគឺមានសិទ្ធិដូចគ្នាសំខាន់គឺសេចក្តីថ្លៃថ្នូរនារីគាត់មានសិទ្ធិកំសាន្តដូចយើងជាបរោះដែរក៏ប៉ុន្តែបញ្ហាមួយគឺអីបាទគឺទំនៀមទម្លាប់ប្រពៃណីបានសង្កត់ធ្ងន់ទៅលើនារីគឺគាត់ធ្វើឡើងនៅក្នុងភាពសំរម្យមួយជានារីដែលមិនអោយប្រះចាកពីទំនៀមទម្លាប់ប្រពៃណីរបស់ជាតិខ្មែរយើងណាសកម្មភាពកីឡាគាត់អាចលេងបាល់បោះបាល់ទះបាល់ទាត់អីបានដូចនឹងបរោះដែរណារាល់ទិដ្ឋភាពជីវភាពវប្បធម៌ទាំងឡាយបាទគាត់ចូលរួមនៅក្នុងសកម្មភាពសង្គមណាដូចជាកាយរិទ្ធជាក្រុមកាកកបាតក្ហមជាអ្នកស្ម័គ្រចិត្តជាអ្នកធ្វើកិច្ចការងារផ្សេងៗជាច្រើនទៀតមាត្រា14រដ្ឋត្រូវគិតគូរដល់ស្ត្រីនៅជនបទឲ្យទទួលនៅផលប្រយោជន៍ពីកិច្ចអភិវឌ្ឍដោយជាការឧបត្ថម្ភផ្នែកសុខាភិបាលសន្តិសុខអប់រំនិងទទួលបាននៅឥណ្ឌទានផ្នែកកសិកម្មនេះគេសំដៅទៅលើស្ត្រីនៅតាមជនបទបច្ចុប្បន្នដែលគាត់ជួបនៅការខ្វះខាតណារដ្ឋាភិបាលត្រូវមានវិធានការក្នុងការផ្ដល់ផលប្រយោជន៍ពួកគាត់ពីកិច្ចអភិវឌ្ឍដូចជាការឧបត្ថម្ភផ្នែកសុខាភិបាលណាសន្តិសុខអប់រំនិងទទួលបានឥណទានផ្នែកកសិកម្មណាដើម្បីលើកកម្ពស់នូវជីវភាពគ្រួសារចុះកន្លែងនេះរដ្ឋាភិបាលយើងគាត់បានគិតគូរច្រើនណាទៅដល់ស្ត្រីឬក៏គ្រួសារនៅតាមតំបន់ជនបទដាច់ស្រយាលដូចជាការឧបត្ថម្ភផ្នែកសុខាភិបាលគាត់បង្កើតឲ្យមានបានក្រីក្រសម្រាប់ប្រជាពលរដ្ឋដែលក្រីក្រគាត់មានបានក្រីក្រគាត់ទៅមន្ទីរពេទ្យព្យាបាលដោយមិនគិតលុយទេគាត់អត់មានអស់លុយទេ
បាទសន្តិសុខអប់រំបាទចឹងការអប់រំទាំងអស់គឺមានសវត្ថភាពសម្រាប់ពួកគាត់ដែលជាស្ត្រីភេទនៅតំបន់ដាច់ស្រយាលគាត់មករៀនអត់មានការភ័យបារម្ភភ័យព្រួយតាមផ្លូវសវត្ថភាពរបស់ពួកគាត់អត់មានទេណាសន្តិសុខល្អហើយនឹងទទួលបានឥណទានផ្នែកកសិកម្មបាទចឹងមានអង្គការក្រៅរដ្ឋាភិបាលជាដៃគូរបស់រដ្ឋបានជួយផ្ដល់នូវជំនួយជាច្រើនទាក់ទងទៅនឹងផ្នែកកសិកម្មការបង្ហាត់បង្រៀនការធ្វើកសិកម្មសមស្របដែលមិនពឹងផ្អែកទៅលើមេឃទាំងស្រុងណាដែលមិនពឹងផ្អែកទៅលើមេឃគាត់មានបច្ចេកទេសក្នុងការធ្វើដើម្បីទទួលបាននូវទិន្នផលខ្ពស់បាទកសិផលល្អហើយមានទីផ្សារសម្រាប់ពួកគាត់ទៀតមាត្រា15នារីមានសិទ្ធិស្មើនឹងបុរសចំពោះច្បាប់ហើយនៅគ្រប់ផ្នែករដ្ឋប្បវេណីដូចជាការចុះកិច្ចសន្យាការគ្រប់គ្រងកម្មសិទ្ធិនិងនៅគ្រប់ដំណាក់កាលនៃនីតិវិធីនៃការជំនុំជម្រះក្តីក្នុងតុលាការសម្រាប់នារីថានារីមានសិទ្ធិដូចនឹងបុរសដែរនៅក្នុងចំពោះមុខច្បាប់ស្មើគ្នាណាបុរសមានសិទ្ធិទាមទារតបថានារីក៏មានសិទ្ធិទាមទារតបថាដូចគ្នាគ្រប់ផ្នែកនៃរដ្ឋបាលរដ្ឋប្បវេណីដូចជាការចុះកិច្ចសន្យាផ្សេងៗការគ្រប់គ្រងកម្មសិទ្ធិជាម្ចាស់កម្មសិទ្ធិណាមិនមែនមានន័យថាមានតែបុរសដែលអាចធ្វើជាម្ចាស់កម្មសិទ្ធិលើចលនៈនិងអចលនៈវត្ថុបានណាបុរសអាចធ្វើជាមេគ្រួសារបាននារីក៏អាចធ្វើជាមេគ្រួសារបានបុរសអាចធ្វើជាម្ចាស់កម្មសិទ្ធិដីផ្ទះឡានវិឡាបានណាអញ្ចឹងស្ត្រីគាត់ក៏មានសិទ្ធិធ្វើជាម្ចាស់កម្មសិទ្ធិលើវត្ថុទាំងអស់នោះបានដែរបាទហើយគាត់មានសិទ្ធិក្នុងការទៀមទាចំណែករបស់គាត់នៅក្នុងការជំនុំជម្រះក្តីតាមអ្វីដែលគាត់អាចទទួលបានណាបាទជាមានសិទ្ធិស្មើនឹងបរិសុទ្ធដែរមាត្រា16នារីគ្រប់រូបមានសិទ្ធិទទួលយកឬបដិសេធក្នុងការជ្រើសរើសគូស្រករដោយគ្មានការបង្ខិតបង្ខំពីក្រុមគ្រួសារឬអាណាព្យាបាលឡើយនារីអាចមានសិទ្ធិសុំប្តឹងលែងលះនៅពេលដែលមិនអាចទ្រាំទ្រក្រោមការគៀបសង្កត់របស់ប្តីបានណាអញ្ចឹងមានន័យថានៅក្នុងសម័យយើងបច្ចុប្បន្នគេផ្ដល់សិទ្ធិឲ្យកូនស្រីមានសិទ្ធិក្នុងការសម្រេចចិត្តជ្រើសរើសគូស្រកររបស់ពួកគាត់តាមដែលគាត់ពេញចិត្តណាតាមដែលគាត់ពេញចិត្តគាត់មើលឃើញថាគាត់អាចផ្ញើជោគវាសនាផ្ញើជីវិតរបស់ពួកគាត់ណារបស់គាត់ទៅលើបុរសណាម្នាក់ហើយគាត់សម្រេចជ្រើសរើសជាគូស្វាមីភរិយារបស់ពួកគាត់ដោយមិនមានការបង្ខិតបង្ខំពីក្រុមគ្រួសារដូចនៅក្នុងសម័យមុនទេណាអត់ដូចនៅក្នុងសម័យម៉ែផាន់ទេបាទណាបាទគ្រួសារទទួលស្គាល់ថាគាត់សំខាន់ឪពុកម្ដាយសំខាន់ណាស់ក្នុងការសម្រេចចិត្តជ្រើសរើសឬក៏ទុកដាក់កូនចៅក៏ប៉ុន្តែមិនមានសិទ្ធិទាំងស្រុងក្នុងការបង្ខំឲ្យកូនជ្រើសរើសនរណាម្នាក់ដែលខ្លួនមិនពេញចិត្តនោះទេហើយស្ត្រីក៏មានសិទ្ធិក្នុងការដាក់ពាក្យបណ្ដឹងលែងលះស្វាមីករណីដែលគាត់មិនអាចទ្រាំទ្រក្រោមការគៀបសង្កត់របស់ប្តីបានដូចជាការបិទសិទ្ធិសេរីភាពដូចជាការដាក់សម្ពាធទៅលើសេដ្ឋកិច្ចគ្រួសារឬក៏ការប្រើនៅអំពើហិង្សាមិនផ្ដល់នូវសិទ្ធិឬក៏តម្លៃដល់រូបគាត់បានចុះគាត់មានសិទ្ធិណាក្នុងការដាក់ពាក្យបណ្ដឹងលែងលះបានបាទអញ្ចឹងអានេះយើងនឹងរៀននៅក្នុងមេរៀនអពាហ៍ពិពាហ៍នឹងគ្រួសារទៀតណាដើម្បីយើងយល់ច្បាស់ថាលក្ខខណ្ឌណាខ្លះដែលស្ត្រីគាត់អាចបែកបាក់ពីគ្រួសារបានណាដែលគាត់អាចដាក់ពាក្យសុំប្តឹងលែងលះបានបាទយើងនឹងបន្តនៅមេរៀនផ្សេងទៀតណា
តើរដ្ឋាភិបាលគីហត្ថលេខីត្រូវមានកាតព្វកិច្ចយ៉ាងដូចម្តេចក្នុងការអនុវត្តគោលការណ៍ដែលមានចែងក្នុងសេចក្តីប្រកាសនេះណាបាទរដ្ឋគាត់មានតួនាទីនិងភារកិច្ចយ៉ាងម៉េចដើម្បីអនុវត្តគោលការណ៍ដែលមាននៅក្នុងសេចក្តីប្រកាសនេះឲ្យបានល្អប្រសើរអញ្ចឹងទី1រដ្ឋត្រូវបញ្ចូលគោលការណ៍សមភាពរវាងបុរសនិងស្ត្រីក្នុងរដ្ឋធម្មនុញ្ញឬច្បាប់ជាតិសមស្របផ្សេងផ្សេងទៀតមានន័យថារដ្ឋត្រូវកំណត់ច្បាប់មួយនៅក្នុងរដ្ឋធម្មនុញ្ញឬក៏ច្បាប់ជាតិណាមួយដែលកំណត់ថាបុរសនិងស្ត្រីមានភាពស្មើគ្នាណាគ្មានការរើសអើងទៅលើស្ត្រីទេទី2រដ្ឋត្រូវអនុម័តបទបញ្ញត្តិនិងវិធានការច្បាប់ឬវិធានការសមស្របផ្សេងៗរួមទាំងទណ្ឌកម្មផងបើចាំបាច់ដើម្បីហាមឃាត់ការរើសអើងទាំងអស់ប្រឆាំងនឹងស្ត្រីភេទមានថារដ្ឋត្រូវចែងច្បាប់ដើម្បីដាក់ទោសដាក់ទណ្ឌកម្មទៅលើជនទាំងឡាយណាដែលប្រឆាំងទៅនឹងសិទ្ធិរបស់នារីភេទដែលមើលងាយដែលប្រើអំពើហិង្សាការជួញដូរឬក៏សកម្មភាពមិនសមស្របណាមួយទៅលើនារីភេទណារដ្ឋត្រូវចាត់វិធានការឲ្យបានម៉ត់ចត់ដាក់ទណ្ឌកម្មទៅលើពួកគាត់ទី3រដ្ឋត្រូវបង្កើតកិច្ចការពារនារីតាមផ្លូវច្បាប់ដោយផ្អែកលើមូលដ្ឋានសមភាពជាមួយបរិសុទ្ធនិងធានាការការពារដោយស័ក្តិសិទ្ធិដល់នារីប្រឆាំងអំពើរើសអើងតាមរយៈសាលាជំនះក្តីជាតិដែលមានសមត្ថកិច្ចនិងស្ថាប័នសាធារណៈដទៃទៀតជាមានន័យថារដ្ឋត្រូវបង្កើតការការពារទៅលើនារីភេទតាមផ្លូវច្បាប់បាទណាយើងចែងច្បាប់មួយដើម្បីផ្ដល់សិទ្ធិឲ្យនារីហើយរដ្ឋត្រូវតាមដាននឹងការពារនារីភេទពីព្រោះមិនបកគលមួយចំនួនគាត់អត់យល់ច្បាប់ជាធំទេគាត់គិតថាសិទ្ធិគាត់ធំជាងគាត់ខ្លាំងជាងអញ្ចឹងគាត់នៅតែបន្តប្រើសកម្មភាពទាំងអស់ហ្នឹងដើម្បីគៀបសង្កត់ទៅលើនារីភេទបាទអញ្ចឹងរដ្ឋត្រូវតាមដាននឹងការពារដោយភាពស័ក្តិសិទ្ធិដើម្បីធានាថានារីទាំងអស់ហ្នឹងគាត់ទទួលបានការការពារតាមរយៈសាលាជំនះក្តីជាតិដែលមានសមត្ថកិច្ចនិងស្ថាប័នដទៃទៀតអញ្ចឹងបើសិនអ្នកឯងហ៊ានប្រព្រឹត្តខុសឬក៏ផ្ទុយហើយពេលដែលឈានទៅដល់ការប្តឹងផ្តល់ឬក៏ឡើងទៅដល់ការជំរះក្តីនៅតុលាការត្រូវតែទទួលបាននៅភាពសមស្របមួយភាពយុត្តិធម៌មួយសម្រាប់នារីភេទទាំងអស់នោះទី4រដ្ឋត្រូវចាត់វិធានការសមស្របទាំងអស់ដើម្បីលុបបំបាត់ចោលការរើសអើងប្រឆាំងនារីដែលធ្វើឡើងដោយបុគ្គលអង្គការឬក៏សហគ្រាសណាមួយណាបាទចិត្តរដ្ឋត្រូវចាត់វិធានការក្នុងការលុបបំបាត់ចោលរាល់ការរើសអើងប្រឆាំងនារីភេទចាក់ការរើសអើងប្រឆាំងនឹងរីភេទយ៉ាងដូចម្តេចខ្លះបាទបងប្រហែលជាយល់ហើយមែនទេការរើសអើងប្រឆាំងនឹងរីដូចជានៅក្នុងគ្រួសារមួយស្វាមីឬក៏ឪពុកម្ដាយមិនផ្ដល់សិទ្ធិឲ្យកូនស្រីធ្វើសេចក្តីសម្រេចចិត្តឪពុកម្ដាយមិនផ្ដល់សិទ្ធិឲ្យកូនស្រីជ្រើសរើសគូស្រករដោយខ្លួនឯងឪពុកម្ដាយមិនអនុញ្ញាតឲ្យកូនស្រីជ្រើសរើសនៅជំនាញវិជ្ជាជីវៈដែលខ្លួនស្រឡាញ់ក្រុមហ៊ុនមួយអង្គការមួយស្ថាប័នមួយដែល
រើសអើងនារីភេទមិនអនុញ្ញាតឲ្យនារីភេទទទួលបានការគាំពៀរនៅពេលមានផ្ទៃពោះឬក៏សម្រាកូនមិនផ្ដល់លក្ខខណ្ឌសមស្របនៅពេលដែលធ្វើការងារមិនអនុញ្ញាតឲ្យនារីទទួលបាននៅកម្រិតម៉ោងប្រតិវត្តឬក៏ផលប្រយោជន៍ពីការងារដែលគាត់បានធ្វើណាដោយគិតថាគាត់ជាកម្លាំងទន់ខ្សោយបាទឬក៏មានការបែងចែកណាមួយអញ្ចឹងរដ្ឋត្រូវចាត់វិធានការសមស្របដើម្បីលុបបំបាត់រាល់ទម្រង់នៃការរើសអើងទាំងអស់នេះបាទទី5រដ្ឋត្រូវចាត់វិធានការសមស្របទាំងអស់រួមទាំងការធ្វើច្បាប់ផងដើម្បីកែប្រែនិងដាក់នីតិកោច្បាប់បទបញ្ជាទម្លាប់និងការអនុវត្តណាដែលបង្កើតការរើសអើងនារីភេទអញ្ចឹងបើសិនជាពីមុនមកមានច្បាប់ណាដែលតាក់ទងទៅនឹងការមើលងាយស្ត្រីភេទត្រូវដាក់ឲ្យនារីកោណាឲ្យវាចាប់មកឲ្យកែប្រែបាទច្បាប់បទបញ្ជានិងទម្លាប់ទាំងអស់នោះដើម្បីធ្វើយ៉ាងណាឲ្យនារីភេទមានសិទ្ធិដូចនឹងបុរសដែរជាក់ស្ដែងដូចនៅក្នុងវប្បធម៌របស់នារីយើងដែលតែងតែមានពាក្យមិនសមរម្យមួយចំនួនដែលមិនឲ្យតម្លៃទៅនារីភេទដូចជាគេនិយាយថាម៉េចអត់បាទដូចជាគេនិយាយថាស្ត្រីមុជទឹកមិនជ្រៅទៅមិនឆ្ងាយគេណាស្ត្រីមុជទឹកមិនជ្រៅទៅមិនឆ្ងាយអញ្ចឹងសួរថាអានឹងពាក្យហ្នឹងតើរើសអើងប្រឆាំងនឹងនារីភេទឬក៏អត់បាទជាក់ស្ដែងគឺប្រឆាំងឃើញណារើសអើងនារីភេទកូនស្រីរៀនច្រើននាំចេះសរសេរសម្បត្តិស្នេហាឃើញណារើសអើងនារីភេទមានកូនស្រីដូចមានបង្គន់មួយឬក៏មានប្រហុកមួយពីងក្នុងផ្ទះអញ្ចឹងជាទស្សនៈដែលប្រឆាំងនឹងនារីភេទណាមុជទឹកមិនជ្រៅទៅមិនឆ្ងាយអញ្ចឹងយើងត្រូវបដូរពាក្យទាំងអស់នឹងមកជាពាក្យដើម្បីគ្រប់គ្រងនិងធ្វើឲ្យស្ត្រីនិងបុរសមានសិទ្ធិស្មើគ្នាណាលើកកម្ពស់ទៅលើសិទ្ធិនារីដោយយើងបដូរមកវិញដោយយើងប្រើពាក្យឯចំនួនបាទសំណាបយងដីស្រីយងប្រុសឃើញនេះលើកកម្ពស់ឲ្យស្ត្រីជាកម្លាំងដ៏រឹងមាំក្នុងការជួយអភិវឌ្ឍណាស្ត្រីជាមេដានៃពិភពលោកស្ត្រីជាមេដាដៃ100បាទអញ្ចឹងពាក្យទាំងអស់ហ្នឹងយើងត្រូវបដូរមកអញ្ចឹងណាបដូរមករកកន្លែងណាដែលផ្ដល់ឲ្យស្ត្រីនឹងមានសិទ្ធិស្មើនឹងបុរសដែរយើងលុបបំបត្តិរាល់អ្វីដែលជាទម្រង់នៃការរើសអើងនារីភេទចោលទាំងអស់បាទអញ្ចឹងមេរៀនរបស់យើងនៅក្នុងថ្ងៃនេះយើងបញ្ចប់ត្រឹមប៉ុណ្្នឹងហើយយើងមានកិច្ចការស្រាវជ្រាវនៅផ្ទះបន្ថែមបាទដែលកិច្ចការទី1លោកគ្រូសុំឲ្យបងអូនស្រាវជ្រាវតើមានវិធីនានាណាខ្លះក្នុងការលើកកម្ពស់តម្លៃស្ត្រីបាទណាតើមានវិធីនានាណាខ្លះក្នុងការលើកកម្ពស់តម្លៃស្ត្រីបាទកិច្ចការទី2តើសកម្មភាពណាខ្លះដែលចាត់ទុកជាការរំលោភបំពានលើសិទ្ធិនារីបាទអញ្ចឹងយើងមានសំណួរ2ហ្នឹងដើម្បីឲ្យបងអូនស្រាវជ្រាវណាហើយលោកគ្រូក៏សូមអរគុណរាល់ការតាមដានទស្សនានៅការបង្ហាត់បង្រៀនណានៅវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយលោកគ្រូក៏សូមជូនពរឲ្យបងអូនជោគជ័យទាំងអស់គ្នាហើយសូមកុំភ្លេចធ្វើកិច្ចការទាំងអស់គ្នាបាទណាសូមអរគុណ